ឥតិបិសោភគវេអរហង្គព្រះដ៏មានព្រះភិយអង្គនោះទ្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសឹងសត្រូវពលគឺកិលេសព្រមទាំងវាសនាគឺកាយប្រយោគនិងវចីប្រយោគសម្មាសម្ពុទ្ធោទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវិជ្ជាចរណសម្បណ្ណោទ្រង់ព្រះនាមថាវិជ្ជាចរណសម្បណ្ណោព្រោះព្រះអង្គបរិបូរណ៍ដោយវិជ្ជា3និងវិជ្ជា8និងចរណ15សុគតោទ្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរឋានគឺអមតមហានិព្វានលោកវិទូទ្រង់ព្រះនាមថាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនុត្តរោទ្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាតិគុណរកបុគ្គលណាមួយស្មើគ្មានបរិសធម្មសារថេទ្រង់ព្រះនាមថាបរិសធម្មសារថេព្រោះព្រះអង្គជាអ្នកទូនមាននៅបរោះដែលមានឧបនិស្ស័យគួរនឹងទូនមានបានសត្ថាទេវមនុស្សានំទ្រង់ព្រះនាមថាសត្ថាទេវមនុស្សានំព្រោះព្រះអង្គជាសាស្ត្រាចារ្យនៃទេវតានិងមនុស្សទាំងឡាយពុទ្ធោទ្រង់ព្រះនាមថាពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅចតុរារិយសច្ចហើយញ៉ាំងអ្នកដទៃឲ្យត្រាស់ដឹងផងព្រះកវាទ្រង់ព្រះនាមថាព្រះកវាព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភពជាចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយ ស្វខាតោភិក្ខវតាតហមោព្រះបរិយាតធัวគឺព្រះត្រៃបីដងជាធัวគឺព្រះដ៏មានទ្រង់ត្រាសម្ដែងហើយដោយល្អធម្មោប្រណពលោកន្តរធัวមាន9ប្រការគឺមគ្គ4និព្វាន1សន្តិនធិកាយជាធัวគឺព្រះអរិយបុគ្គលទាំងពួងដឹងពិនឃើញពិនដោយបច្ចវេខណញាណដោយស្ដាប់ដោយជាបុគ្គលដតីនោះនងកតេគឺឃើញច្បាំងដោយខ្លួនឯងអកាលិកោជាធัวឲ្យនៅផលគឺថាកាលបើព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយឺនយូរឡើយអេជាធัวគួរដល់អេហេបាសវិធីគឺថាបើព្រះអរិយបុគ្គលដែលបានសម្រេចមគ្គផលហើយក៏គួរដតីឲ្យចូលមកមើលបានអបនយិកាជាធัวគឺព្រះអរិយបុគ្គលគំបីបងអោនចូលមកខ្លួនដោយអំណាចនៃភាវនាបាយចាតាំងវេទិតាពោវិញ្ញោហេជាធัวគឺអ្នកប្រាជ្ញទាំងឡាយញោបុគ្គលជាដើមគំបីដឹងគំបីឃើញច្បាស់ក្នុងចិត្តនៃខ្លួន សុបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មាន ព្រះភិលោប្រតិបត្តិ សង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោកប្រតិបានដោយត្រង់គឺប្រតិបានជាមជ្ឈិមបដិបទាញាយបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោកប្រតិបានដើម្បីត្រាតំនៅព្រះនិព្វានជាសានសផនចាតតពុសម័យជាបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោកប្រតិបានដ៏សំគួរដល់សម័យជាកម្មគឺប្រតិបានគួរដល់សមាធិបញ្ញាយតិទាំងចាតារិបរិសយុពានៃព្រះសង្ឃឯណាបារនជាគូនៃបរតទាំងឡាយមានពួនគូគឺព្រះសង្ឃដែលបានសម្រេចនៅសោតាបត្តមគ្គនិងសោតាបតិផលជាគូមួយសកតិគាមិមគ្គនិងសកតិគាមិផលជាគូមួយអនាគាមិមគ្គនិងអនាគាមិផលជាគូមួយអរហន្តមគ្គនិងអរហន្តផលជាគូមួយអត្ថបរិសពកលាបារមរៀនជាបរមបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបត្តមគ្គមួយសោតាបតិផលមួយសកតិគាមិមគ្គមួយសកតិគាមិផលមួយអនាគាមិមគ្គមួយអនាគាមិផលមួយអរហន្តមគ្គមួយអរហន្តផលមួយអេសភគវតោសាវកសង្ឃោព្រះសង្ឃទាំងនោះជាសង្ឃសាវកនៃព្រះដ៏មានព្រះភិអាហុណយយោលោកគួរទទួលនៅចតុបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិលហើយនាំមកអំពីចម្ងាយបងអរចូលមកបូជាបាហុណយយោលោកគួរទទួលនៅអាគន្តកទានគឺទានដែលបុគ្គលតាតែងដើម្បីញាតនឹងមិនដែលមកអំពីទិសផ្សេងផ្សេងហើយបងអរចូលមកបូជាទាំងកណៃយោលោកគួរទទួលនៅទានដែលបុគ្គលជឿនៅកម្មនឹងផលនៃកម្មហើយបូជាអញ្ជលិករណីយោលោកគួរដល់អញ្ជលិកម្មដែលសន្វលោកគប្បីធ្វើអនុត្តរាំបញ្ញាខេតលោកសាលោកជាបញ្ញខេនគឺជាទីដ៏ឡា